សំណួរទី1ផ្ទៀងផ្ទាត់ថាអេជាចម្លើយនៃសមីការអឺពាក្យថាចម្លើយរបស់សមីការ differential គឺជាអនុគមហើយនឹង derivative របស់វាផ្ទៀងផ្ទាត់សមីការអញ្ចឹងយើងមានអនុគមហើយយើងនៅខ្វះ derivative នៅក្នុងនេះមាន y prime អញ្ចឹងយើងត្រូវទាររក s prime នាំឲ្យ s prime ស្មើអានស្មើនឹង prime អានឹង prime វាចូលរៀងប្រមាណធៀងនេះកុនហ្នឹងកុនយើងប្រើរូបមុនផុសកុនអុយកុននឹង y prime អុយ prime y បូក y prime អុយអញ្ចឹងបានប្រមាណ prime វាទៅជា r ស្វ័យកុនដក 2x prime ទៅកុននឹង lan បូកនឹង lan prime ម្ដងតែគាត់នឹងអើវិញណាតែនឹងព្រៀមម្ដងនេះហើយទិញបានតអានេះ derivative តាមរូបមុនអីគេអើស្វ័យកុន ax ព្រៀមស្មើនឹង a អើស្វ័យកុន ax អញ្ចឹងតែជាដក2នេះដក2អើស្វ័យកុនដក 2x លិន1បូក 2 r ស្វ័យកុន x បូកនឹងអនុប្រើតាមលិនអុយអុយព្រមលើអុយអញ្ចឹងបាន1បូកនឹង 2 r ស្វ័យកុន x ព្រមលើ1បូក 2 r ស្វ័យកុន x កតានឹង r ស្វ័យកុនដក 2xនេះអានេះវាស្មើនឹង s តានេះប៉ុន្តែអាចសេអញ្ចេះបានឬ s ព្រមនឹង x ស្មើដក 2s ណាចឹងណាព្រោះនឹង s ដក 2s បូកអានេះព្រមមកបានណានេះបាន 2r ស្វ័យកុន x លើ1បូកនឹង 2r ស្វ័យកុន xទៅកតាជាមួយអឺស្វ័យកុនដក 2x បោះឲ្យនឹងឆ្លងទៅនោះនាំឲ្យ s ព្រមនឹង x បូកនឹង 2sx ស្មើ2តុកដល់ពេលនេះកូនដូចគ្នាកុនគ្នាតាមរូបមុន a ស្វ័យកុន m a ស្វ័យកុន n ស្មើ a ស្វ័យកុន m បូក n អញ្ចឹងបានអឺស្វ័យកុនដក x លើ1បូក2អឺស្វ័យកុន x ណែចូលរៀងអីគេប៉ុន្តែវាផ្ទៀងផ្ទាត់វាមានរៀងដូចអឺនេះហេ s ព្រមបូក 2s ស្មើប៉ុណ្ណឹងរៀងអឺប៉ុន្តែដូចនេះ s នេះ x ជាចម្លើយនៃសមីការអឺសំណួរទី2បង្ហាញថាអនុគមហ្វីជាចម្លើយនៃអឺលុះត្រាតែហ្វីដល់ s ជាចម្លើយរបស់អឺព្រីមលុះត្រាតែនេះយើងត្រូវប្រើឈ្នាប់សមមូលអញ្ចឹងយើងត្រូវស្រាយ2ស្រាយអាក្រមទៅហើយស្រាយលើ
ចង់ស្រាខាងក្រោមយកលើជាសមត្ថកម្មចង់ស្រាលើយកខាងក្រោមជាសមត្ថកម្មណាស្រានេះចង់យកលើជាសមត្ថកម្មយើងមានទី1សិនដើម្បីបានផលដកយើងមើល phi ជាចម្លើយនៃអឺចម្លើយនៃអឺ y ព្រីមបូក 2y ស្មើនឹង2អឺស្វ័យគុណដក x លើ1បូក2អឺស្វ័យគុណ x នាំឲ្យផ្ទៀងផ្ទាត់អញ្ចឹងយកអនុគមទៅចំណុចចុះ y phi prim បូក2 phi ស្មើនឹង2អឺស្វ័យគុណដក x លើ1បូក2អឺស្វ័យគុណ x តាមដោយតំណតំណងទី1ហើយគេអេសនេះអេសអេសគឺជាចម្លើយនៃអឺដែរតាអេសជាចម្លើយនៃអឺហើយបើវាជាចម្លើយនេះអើវាទៅផ្ទៀងផ្ទាត់ដែរផ្ទៀងផ្ទាត់យ៉ាងម៉េចអេសគងបូក2អេសស្មើនឹង2អឺស្វ័យគុណដក x លើ1បូក2អឺស្វ័យគុណ x អានឹងយើងតាមដោយតំណតំណងទី2មកយក1ដក2គេបានដងដងងវត្តនេះចំទោះនេះអេសព្រីមតើជាហ្វីព្រីមដកអេសព្រីមបូកនឹង2ហ្វីដក2អេសចាដកលើដកក្រោមលើដកក្រោមដល់ពេលនេះដូចគ្នាដកតិចចេញ0ចូលរឿងអីមើលនាំឲ្យអាចដាក់ទៅជាអេសហ្វីដកអេសដាក់ derivative រួមនេះទាញពីជាកតានេះអានេះចូលរៀងគេវាចូលរៀងរបស់អឺព្រីមអញ្ចឹងបើចូលរៀងរបស់អឺព្រីមបញ្ជាក់ថាវាគឺជាចម្លើយរបស់អឺព្រីមប៉ិតទី1ហើយបានអញ្ចឹងស្រាយមួយដំណាក់កាលទៀតគឺស្រាយថាស្រាយថាស្រាយលើវិញស្រាយថាអីស្រាយថាហ្វីជាចម្លើយនៃអឺម្ដងហើយបើចង់ស្រាយអាលើតើយើងយកអាក្រមជាសមត្ថកម្មមាន v / s ជាចម្លើយណៃអឺព្រីមដែលមានសមីការ y ព្រីមបូក 2y ស្មើ0អញ្ចឹងនាំឲ្យហីវាផ្ទៀងផ្ទាត់យកហ្នឹងទៅជានោះចុះ y ទៅជា phi / s ព្រីមបូកនឹង2 phi / s ស្មើ0ហើយបដាច់បាន s ព្រីម / phi ព្រីម / s ព្រីមបូកនឹង2 phi / s
ដកដក 2f ស្មើ0ដុកទ័រហ្វីទៅបានព្រោះយើងចង់ស្រ័យហ្វីដុកទ័រហ្វីទៅបានហ្វីព្រីមបូកនឹង2ហ្វីបោះ f ឆ្លងមកនេះ f ព្រីមបូកនឹង 2f នេះយើងតាំងដល់តំណាក់តំណងទី3តែយើងមាន f ហ្នឹងជាចម្លើយបោះណាជាចម្លើយបោះអឺអាហ្នឹងសមត្ថកម្មគេពីដើមតាំងពីសំណួរទី1ស្រ័យឬណាហ្នឹងy prime បូក 2y ស្មើនឹង 2 r ស្វ័យកុន .x លើ1 + 2 r ស្វ័យកុន x នាំឲ្យ f prime បូក 2s ស្មើនេះស្រ័យរឿនអញ្ចឹងចំណុចចូលក្នុងទី3ទៅតំណាក់តំណងទី3នាំឲ្យនេះអេបូក 2s នេះស្មើបំប៉ុណ្ណាអញ្ចឹងយើងបាន v' បូក 2v ស្មើនឹង 2r ស្វ័យកុន .x លើ1បូក 2r ស្វ័យកុន x រៀងណារៀង r អញ្ចឹងវាប៉ុតហើយរៀងណាវាជាចម្លើយបោះអាហ្នឹងឯងដូចនេះv ជាចម្លើយនៃ r លុះត្រាតែv ដល់ s ជាចម្លើយនៃ r prime ទី3ដោះស្រាយសមីការអឺព្រីមអានេះ differential លំដាប់1ចម្លើយរៀងអ៊ីក្រិចស្មើនឹងកាអឺស្វ័យកុនដកអិចអឺដែលអាស្មើ2ដូចនេះអ៊ីក្រិចស្មើនឹងកាអឺស្វ័យកុនដក 2x កាគឺជាចំនួនបឋេហើយទីរកចម្លើយទូទៅនៃសមីការមិនអូមូសែនអឺចម្លើយទូទៅនៃសមីការអឺអឺនេះមិនមែនអូមូសែននេះតាមរូបមន្ត y គឺស្មើនឹង y c បូកនឹង y p y c គឺអី y c គឺជាចម្លើយរបស់អូមូសែននេះរួចហើយអញ្ចឹងមាន y c ស្មើនឹងកាអឺស្វ័យកុនដក 2x yp yp គឺជាចម្លើយពិសេសរបស់អឺចម្លើយពិសេសរបស់អឺគឺអនុគម s
ស្មើ sx អញ្ចឹងបាន e ដក 2x ឡិន1បូក 2e ស្មើ x បូក2នឹងបញ្ចូលគ្នាទៅយើងបានចម្លើយទូទៅនៃសមីការ e ហើយបូកបញ្ចូលគ្នាអានេះគូចាប់ e ជាកត្តាមកចាប់ e ស្មើ x ដក 2ជាកត្តាអញ្ចឹងនៅសល់អានេះសល់ការបូកឡិន1បូក 2e ស្មើ x ដែលការគឺជាចំនួនពិតថេរសមីការ y' ប្រមបូក a y' ស្មើ0នាំឲ្យ y' ស្មើនឹងកា e ស្វ័យគុណដក ax នេះជាចម្លើយរបស់សមីការ differential លំដាប់1អូសែន